ត្រៀមរួចរាល់ហើយបងប្អូនសម្រាប់ចាប់ផ្ដើមដើមរដូវវស្សាឆ្នាំថ្មីជាមួយនឹងពូជកិច្ចសន្យាធ្វើវគ្គនេះគឺក្រុមហ៊ុនទទួលទិញវិញក្នុងតម្លៃ1គីឡូ1000រៀលបាទ1000រៀលយើងអត់ចាំបារម្ភរឿងធ្វើបានហើយអត់មានឈ្មួញទិញហើយទិញក្នុងតម្លៃធូរថ្លៃអី7 800ដូច6 700ដូចឆ្នាំមុនអត់ទេឆ្នាំនេះគឺច្បាស់លាស់មុននឹងធ្វើយើងចុះកិច្ចសន្យាមួយគ្នាហើយគេទិញពូជអីយើងធ្វើពូជនឹងឲ្យគេបាទហ្នឹងហើយទឹកបន្លាយក៏ច្រើនគួរសមដែរអញ្ចឹងគឺប្រហែលជាមិនជាបញ្ហាទេរឿងទឹកទោះបីដីស្រែឥឡូវនេះវាអត់សូវមានទឹកមែនប៉ុន្តែយើងបូមដាក់យើងបូមដាក់ទៅមួយយប់យើងអាចវាយបានហើយហ្នឹងហើយព្រោះដុះយើងអត់បារម្ភរឿងទឹកប៉ុន្មានទេព្រោះទឹកបន្លាយច្រើន